សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃ។បាទសូមគោរពនឹងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាខណៈពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដាននៅព័ត៌មានមួយពាក់ព័ន្ធជាមួយនឹងលោកសវណ្ណធីបានបង្ហាញអំពីគ្រោះថ្នាក់ដ៏ព្រឺព្រួចមួយដែលបង្កើតឡើងដោយតារា TikTok ឈ្មោះថា Pafido ដែលបណ្ដាលឲ្យជនរងគ្រោះបាត់បង់ជីវិតភ្លាមៗ Pafido ដែលត្រូវបានគេស្គាល់ថាជាតារា TikTok ដ៏ល្បីឈ្មោះអស់រយៈពេលច្រើនឆ្នាំមកហើយនៅពេលនេះបានបង្កគ្រោះថ្នាក់នៅដងផ្លូវដែលបណ្ដាលមកពីការបើករថយន្ត Ferrari ដ៏លឿនក្នុងល្បឿននេះហើយដែលបណ្ដាលឲ្យជនរងគ្រោះនៅពេលដែលប៉ះគ្នាធ្វើជនរងគ្រោះបាត់បង់អាយុជីវិតភ្លាមៗបើយោងទៅតាមប្រសាសន៍របស់សមត្ថកិច្ចចរាចរណ៍នៅទីនោះបានបញ្ជាក់ឲ្យដឹងថាល្បឿនរបស់រថយន្តមួយនេះគឺលឿនខ្លាំងដូច្នេះពេលប៉ះគ្នាគឺអាយុជីវិតរបស់អ្នករងគ្រោះគឺមិនអាចមានជីវិតរស់រានបានឡើយតាមការបញ្ជាក់ពី Pafido បានឲ្យដឹងថានៅកំឡុងពេលនៃការបើកបរនេះគឺរូបលោកមិនមែនជាអ្នកកាន់ចង្កូតនោះទេគ្រាន់តែជាអ្នករួមដំណើរប៉ុន្តែតាមរយៈការលើកឡើងរបស់មតិមហាជនបានឲ្យដឹងថាការរួមដំណើរជាមួយគ្នានេះប្រសិនបើមានម្នាក់ជាអ្នកហាមឃាត់ហើយម្នាក់ទៀតជាអ្នកបើកបរនោះគួរតែធ្វើឡើងនៅក្នុងល្បឿនសមស្របណាមួយមិនអាចធ្វើតាមចិត្តចង់នោះទេទោះបីជាល្បឿនរថយន្តរបស់ខ្លួនកើនឡើងខ្លាំងឬក៏អាចបើកនៅក្នុងល្បឿនលឿនយ៉ាងណាក៏ដោយព្រោះស្ថិតនៅក្នុងដំណើរមួយដែលមានអ្នកដទៃអមជាមួយដែររហូតមកទល់នឹងពេលនេះមានការស្ដីបន្ទោសយ៉ាងខ្លាំងពីសំណាក់អ្នកគាំទ្ររបស់ Pafido ថារូបលោកគ្មានទំនួលខុសត្រូវនៅលើដងផ្លូវនោះទេដែលបណ្ដាលឲ្យបាត់បង់អាយុជីវិតរបស់មនុស្សម្នាក់ដូចជាពេលនេះហើយរូបលោកក៏បានលើកដៃសុំទោសទៅដល់សាធារណជនក៏ដូចជាแฟนๆនិងសូមអភ័យទោសយ៉ាងខ្លាំងទៅកាន់ក្រុមគ្រួសារនៃសពនិងសពដែលផ្ទាល់សូមបញ្ជាក់ថាហេតុការណ៍ខាងលើនេះគឺកើតឡើងនៅយប់ថ្ងៃទី22ខែកុម្ភៈឆ្នាំ2024ហើយស្ថានភាពនៃសពគឺពិបាកទទួលយកណាស់បាទដូច្នេះសម្រាប់ព័ត៌មានទី1ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមនាំអារម្មណ៍ពុកម៉ែបងប្អូនទៅកាន់ព័ត៌មានទី2ជាបន្តបាទសូមគោរពនឹងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាខណៈពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដាននៅព័ត៌មានមួយពាក់ព័ន្ធជាមួយនឹងតារាវ័យក្មេងលោកនីរតនានៅពេលនេះស្រាប់តែមានកូនមានចំនួនស្មើគ្នាទៅនឹងរៀមច្បងលោកខេមរៈស្រីមុននិងលោកព្រាបសវត្ថទៅហើយតារាចម្រៀងលោកនីរតនាទើបនឹងរៀបការប្រពន្ធបាន5ខែនោះទេតែលោកមានកូនចំនួន3នាក់ក្នុងនោះមានស្រី2នាក់ទៅហើយកិត្តិត្រឹមឆ្នាំ2024ដែលចំនួនកូននេះស្មើគ្នាទៅនឹងតារាចម្រៀងលោកព្រាបសវត្ថដែលមានកូនប្រពន្ធរយៈពេល27ឆ្នាំដែលមានកូនប្រុសទាំង3រូបនិងលោកខេមរៈស្រីមុនបានរៀបការប្រពន្ធ20ឆ្នាំមានកូនចំនួន3នាក់ដែរក្នុងនោះគឺស្រីចំនួន2នាក់ការទទួលបានចំណងដៃកូនចំនួន3នាក់ត្រឹមតែ5ឆ្នាំដោយសារកាលពីថ្ងៃទី1ខែកុម្ភៈឆ្នាំ2024ភរិយារបស់លោកនីរតនាសម្រាលបានកូនភ្លោះស្រី1នាក់និងប្រុស1នាក់ដោយលោកនិងប្រពន្ធបានដាក់ឈ្មោះឲ្យកូនស្តៀងទៅនឹងឈ្មោះបរទេស
ឺកូនស្រីឈ្មោះថានីវ៉ាន់អេលឡូឌីនិងកូនទី2មានឈ្មោះថានីវ៉ាន់អេលដូនីខណៈពេលដែលកូនស្រីច្បងឈ្មោះនីវ៉ាន់មេឡានីអាយុ74ឆ្នាំលោកនីរតនានិងប្រពន្ធបានបង្ហាញនៅក្តីរំភើបដែលតារារួមអាជីពបានសាទរឆ្នាំថោះទទួលបានកូនម្ដង2ដោយឡែកសម្រាប់អ្នកគាំទ្រវិញបានលើកឡើងថាមិនយូរទេនីរតនានិងវ៉ាលោកព្រាបសវត្តនិងខេមរៈស្រីមុនចំពោះរឿងមានកូនចាក់ជើមិនខានលោកនីរតនាដែលជាម្ចាស់ពៀននៅរដូវកាលទី1នៃកម្មវិធី Cambodian Idol បានរៀបការជាមួយអ្នកនាងហេងសវណ្ណភណាកាលពីថ្ងៃទី18ខែមករាឆ្នាំ2019ពលគឺគ្រាន់តែមានឈ្មោះល្បីភ្លាមការប្រពន្ធផ្លែតតែម្ដងក្រោយคลายទៅជាប្តីអ្នកលក់អនឡាញលោកនីរតនាមានជីវភាពធូរធារនៅផ្ទះវិឡាប្រណិតនិងជិះរថយន្តទំនើបដូចជា Range Rover និង Mercedes ជាដើមប៉ុន្តែទីផ្សារចម្រៀងតារាកូន3រូបនេះហាក់នៅត្រឹងពលគឺមិនសូវខ្លាំងក្លានោះទេបើទោះបីជាពេលបច្ចុប្បន្នហងមាសគ្មានជើងខ្លាំងប្រៀបសវត្តនឹងខេមរៈស្រីមុនក៏ដោយតែនៅតាមឆាកតន្ត្រីរបស់ហងមាសតាមខេត្តគេឃើញលោកនីរតនានៅតែចេញច្រៀងបន្តបន្ទាប់ដែលនេះបញ្ជាក់ថាលោកនៅអាចរកប្រាក់ចំណូលបានរាប់ម៉ឺនដុល្លារពីខនសឺតនៅរដូវក្តៅព្រោះលោកត្រូវបានគេទទួលស្គាល់ថាមានសមត្ថភាពអាចច្រៀងបានជាច្រើនទម្រង់បើទោះបីជាមិនស្ថិតនៅក្នុងលំដាប់តារាជួរមុខព្រោះលោកព្រាបសវត្តខេមរៈស្រីមុនឆៃរយុទ្ធនិងខេមជាដើមមានប្រៀបជាងអ្នកជំនាញសិល្បៈលោកគ្រូនូសិបដែលធ្លាប់បង្រៀនអំពីតិចនិចច្រៀងដល់នីរតនាកំឡុងពេលរូបគេប្រឡងចម្រៀងនៅ CTV លើកឡើងថានីរតនាជាតារាចម្រៀងដែលចេះច្រៀងទៅតាមបច្ចេកទេសមិនមែនចេះតែស្រែកឡើយប៉ុន្តែសម្រាប់មជ្ឈដ្ឋានមហាជនបានលើកឡើងថានៅឆ្នាំ2024ហងមាសនៅតែគ្មានអ្នកអាចជំនួសតំណែងព្រាបសវត្តក្នុងខេមរៈស្រីមុនបានដដែលបើទោះបីជាលោកនីរតនានិងថែលថៃរួមជាមួយនឹងលឹមតិចមេងជាដើមត្រូវបានគេមើលឃើញថាសុទ្ធតែជាអ្នកដែលមានសមត្ថភាពក្តីចំពោះលោកនីរតនាលោកត្រូវបានផលិតកម្មហងមាសលើកស្ទួយឲ្យធ្វើជាតួឯកក្នុងរឿងរាជបុត្រកង្កែបដើម្បីឲ្យមានសកម្មភាពសិល្បៈកាន់តែច្រើនដណ្ដើមភាពលេចធ្លោលឿននៅផលិតកម្មមួយនេះតែលោកនីរតនាហាក់មិនទាន់ទៅដល់ចំណុចកំពូលទេពោលគឺការគ្រប់គ្រងមធ្យមតែប៉ុណ្ណោះទស្សនិកជនរងចាំមើលថាថៅកែហងមាសនឹងលើកតារាកូន3លោកនីរតនាឲ្យជំនួសតំណែងលោកព្រាបសវត្តឬខេមរៈស្រីមុនបានដែរឬទេនៅឆ្នាំ2024នេះគណៈពេលដែលតាមដំណឹងថាតារាកូន1ឆៃរយុទ្ធក៏ជាមុខសញ្ញារបស់ហងមាសជាយូរឆ្នាំមកហើយដែរទោះបីជាបច្ចុប្បន្នព្រឹត្តិការណ៍ធំមួយនេះមានតារាឡើងកជើងគ្នាក៏ដោយក្តីសរុបមកវិញលោកនីរតនាទទួលបានកូនចំនួន3នាក់ត្រឹមតែរយៈពេល5ឆ្នាំដែលអាចវ៉ាដាច់រៀមច្បងសិល្បៈចំនួន2រូបទៅហើយហើយគេសង្ឃឹមថាលោកនៅតែបន្តយកកូនទៀតបថាប្តីប្រពន្ធមួយគូនេះគឺផ្ដោតសំខាន់ទៅលើភាពកក់ក្ដៅនៅក្នុងគ្រួសារហើយការពិរៀបការដំបូងអ្វីដែលលោកនីរតនាផ្ដោតសំខាន់ជាងគេគឺយកកូនឲ្យបានលឿនបំផុតនៅពេលនេះគឺសំតាមបំណងរបស់អ្នកទាំងពីរមែន
បាទដូច្នេះសម្រាប់ព័ត៌មានទី2ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់ពុកម៉ែបងប្អូននិងចុងក្រោយជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងទីកន្លែង។